ោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃអង្គារនេះប្រកាសថាកម្ពុជាត្រៀមថវិកាពី800ទៅ 2,000 លានដុល្លារដើម្បីទប់ស្កាត់បញ្ហាសេដ្ឋកិច្ចដែលកើតមានដោយសារឥទ្ធិពលជំងឺ COVID-19 ក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យមួយនៅថ្ងៃទី10ខែមីនានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថារដ្ឋាភិបាលកម្ពុជាបានបំរុងទុកកញ្ចប់ថវិកា800លានដុល្លារសម្រាប់រយៈពេល6ខែនិង 2,000 លានដុល្លារសម្រាប់រយៈពេល1ឆ្នាំដើម្បីដោះស្រាយបញ្ហាសេដ្ឋកិច្ចប្រសិនបើជំងឺ COVID-19 រាលដាលខ្លាំងឡើងអារឿងកូវីដអស់បន្លាយ6ខែគឺត្រៀមបំរុងថវិកាប្រមាណ800លានដើម្បីស្រោចស្រង់សេដ្ឋកិច្ចហើយបើវាទៅដល់មួយឆ្នាំយើងក៏បានប៉ាន់ស្មានថាបើ6ខែតើវាធ្លាក់សេដ្ឋកិច្ចធ្លាក់កម្ដៅប៉ុណ្ណាផលប៉ះពាល់វាធំប៉ុណ្ណាហើយបាត់បង់ចំណូលប៉ុណ្ណាប្រសិនបើវាកើតដល់មួយឆ្នាំតើកម្ដៅសេដ្ឋកិច្ចរបស់យើងធ្លាក់នៅប៉ុណ្ណាហើយយើងត្រូវប៉ះប៉ូវទំហំទឹកប្រាក់ប៉ុណ្ណាក្រោយការកើតមានជំងឺ COVID-19 នៅកម្ពុជាវិស័យសំខាន់សំខាន់មួយចំនួនបានជួបវិបត្តិដែលជះឥទ្ធិពលដល់កំណើនសេដ្ឋកិច្ចក្នុងនោះវិស័យសំខាន់ពីរគឺវិស័យទេសចរនិងវិស័យកាត់ដេរកំពុងប៉ះពាល់ខ្លាំងជាងគេកាលពីសប្តាហ៍មុនរដ្ឋាភិបាលកម្ពុជាប្រកាសត្រៀមថវិកា30លានដុល្លារអាមេរិកដើម្បីការពារនិងទប់ស្កាត់វីរុស COVID-19 និងមេរោគឆ្លងនានាក្នុងរយៈពេល6ខែខាងមុខនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាសឲ្យគ្រប់ក្រសួងស្ថាប័នទាំងអស់កាត់បន្ថយចំណាយ 50% ដើម្បីជួយសេដ្ឋកិច្ចកម្ពុជាដែលអាចរងផលប៉ះពាល់លោកមាសសុកសេនសានអគ្គលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុប្រាប់ VOA ថាថវិកាបំរុងនេះជាថវិកាបានមកពីការកាត់បន្ថយការចំណាយតាមក្រសួងនិងថវិកាដែលបានមកពីការកើនចំណូលសេដ្ឋកិច្ចជារៀងរាល់ឆ្នាំលោកបន្ថែមថាថវិកាបំរុងទាំងនេះនឹងត្រូវប្រើទៅលើវិស័យដែលប៉ះពាល់ខ្លាំងទៅតាមអាទិភាពដូចជាការបន្ធូរបន្ថយការបង់ពន្ធរបស់អ្នករកស៊ីក្នុងវិស័យទេសចរនិងការជួយចិញ្ចឹមប្រាក់ខែកម្មករដែលកំពុងត្រូវបានផ្ជួសការងារចំនួន 20% ជាដើមជាង2ទសវត្សរ៍មកនេះយើងមានកំណើនខ្ពស់រហូតអញ្ចឹងណា 7.7% ជាមធ្យមនេះអញ្ចឹងអា 7.7 មធ្យមនេះហើយដែលអនុញ្ញាតឲ្យរដ្ឋាភិបាលប្រមូលចំណូលពន្ធនឹងខ្ពស់ជាងផែនការបានច្រើនដែរក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះអញ្ចឹងអា5ឆ្នាំចុងក្រោយធ្វើឲ្យយើងបានសំតវិការមួយចំនួនដែលយើងអាចប្រើប្រាស់ទប់ទល់ទៅនឹងវិបត្តិផ្សេងៗដែលមិនជាមានខ្ញុំអត់ដឹងពីវិបត្តិទេតែនេះគាត់ជាកផលប៉ះពាល់មួយនៃ virus ប៉ុន្តែខ្ញុំបានជំរាបជូនថាទាំង800ទៅ2000លានយើងមានថវិកាគ្រប់គ្រាន់ក្នុងការទប់ទល់របស់នេះបាទលោកមាសសុកសេនសានបញ្ជាក់ថាក្នុងរយៈពេលជាង1ខែនេះរដ្ឋាភិបាលមិនទាន់អាចកំណត់ពីទំហំនៃផលប៉ះពាល់ដោយសារមេរោគ COVID-19 នៅកម្ពុជានៅឡើយទេបតាមការព្យាកររបស់ធនាគារអភិវឌ្ឍអាស៊ីហៅកាត់ថា ADB អំពីការខូចខាតសេដ្ឋកិច្ចដោយសារមេរោគ COVID-19 នៅប្រទេសកំពុងអភិវឌ្ឍក្នុងតំបន់អាស៊ីចេញនៅថ្ងៃទី6ខែមីនាបញ្ជាក់ថាក្នុងរយៈពេល2ខែកម្ពុជាអាចរងការខាតបង់សេដ្ឋកិច្ចប្រមាណជា283លានដុល្លារអាមេរិកហើយក្នុងរយៈពេល3ខែអាចខាតបង់391លានដុល្លារនិង6ខែអាចខាតបង់711លានដុល្លារ ADB ក៏បានបន្ថែមថាក្នុងករណីអាក្រក់បំផុតចាប់ពីរយៈពេល6ខែឡើងទៅកម្ពុជាអាចខាតបង់សេដ្ឋកិច្ចចំនួន935លានដុល្លារអាមេរិកលោកសុនជ័យនាយកប្រតិបត្តិនៃសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលើកឡើងថាការត្រៀមថវិកាសម្រាប់ទប់ស្កាត់ផលប៉ះពាល់សេដ្ឋកិច្ចដោយសារឥទ្ធិពលជំងឺ COVID-19 នេះគឺជារឿងល្អប៉ុន្តែលោកបារម្ភថាការប្រើប្រាស់ថវិកាទាំងនេះអាចមិនមានដំណាភាពប្រសិនបើមិនមានការរៀបចំផែនការចំណាយបានជាក់លាក់តាមឯបងការនៅរឿងអាស្រូវមិនល្អណាមួយជាមួយនឹងថាវិការនេះការគិតគូរមុនគេនៃផែនការនៃការចំណាយហើយនឹងការរៀបចំផែនការជាក់លាក់មួយដើម្បីបង្ការអំពីភាពបន្តក្តីណាមួយដែលអាចកើតឡើងព្រោះដើម្បីធានាថាអ្វីដែលបានធ្វើនឹងវាស្របទៅតាមគោលការណ៍ដែលមានស្រាប់រាជការប្រជាធិបតេយ្យភ្នំពេញនាងខ្ញុំកញ្ញាវិជ្ជា VOA